បាទសូមជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការមកមើលពេលវេលាហ្នឹងហើយនិយាយចំទៅគឺការបង្ហោះវីដេអូនៅក្នុង YouTube ពេលណាម៉ោងណាដែលទទួលបានការមានអ្នកទស្សនាច្រើនហើយវីដេអូរបស់យើងឡើងរ៉េងនៅក្នុង YouTube channel របស់លោកអ្នកហ្នឹងហើយអញ្ចឹងត្រង់ចំណុចនេះគឺមានពិតជាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ YouTuber យើងហ្នឹងហើយជាពិសេស YouTuber ថ្មីដែលកំពុងតែចាប់ដើមជាមួយនឹង YouTube ហើយក៏ចង់ដឹងមែនទែនហ្នឹងហើយចង់ដឹងមែនទែនតើពេលណាម៉ោងណាដែល upload វីដេអូទៅមានអ្នកទស្សនាច្រើនហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យកាន់តែច្បាស់ណាតើតើនៅពេលវេលាបើនិយាយទៅតើតើនៅពេលវេលាគឺយើងកុំខុសគ្នាទាំងអស់តាមថ្ងៃហ្នឹងហើយថ្ងៃច័ន្ទថ្ងៃគៀថ្ងៃពុធថ្ងៃព្រហស្បតិ៍គឺមានពេលវេលាខុសគ្នាទាំងអស់ហើយសម្រាប់ channel មួយហ្នឹងហើយក៏ខុសគ្នាដែរហ្នឹងហើយក៏ខុសគ្នាដែរខ្ញុំនឹងបង្ហាញនៅក្នុង channel របស់ខ្ញុំម៉ោងណាដែលមានអ្នកទស្សនាច្រើនហើយវីដេអូរបស់យើងឡើងរ៉េងខ្ពស់ហ្នឹងហើយប៉ុន្តែសម្រាប់ channel របស់លោកអ្នកក៏អាចចូលមើលបានដែរហ្នឹងហើយអញ្ចឹងត្រង់ចំណុចនេះគឺខ្ញុំចង់បង្ហាញឲ្យច្បាស់តែម្ដងហ្នឹងហើយឲ្យច្បាស់តែម្ដងអំពីពេលវេលាហ្នឹងហើយកុំឲ្យសពេចសពើកុំឲ្យថាមិនដឹងថាម៉ោងណាជាពិសេសគឺចង់និយាយថាយើងធ្វើវីដេអូចេះតែបង្ហោះឲ្យតែមានបង្ហោះអញ្ចឹងអាចថាពេលហេតុអីវីដេអូខ្ញុំច្រើនដែរប៉ុន្តែខ្ញុំបង្ហោះទៅអត់មានអ្នកមើលហ្នឹងហើយនេះគឺជាសំណួរមួយហ្នឹងហើយអញ្ចឹងខ្ញុំនឹងបកស្រាយចម្ងល់នេះដល់អ្នកទាំងអស់គ្នាដោយសារតែយើងបង្ហោះវីដេអូដោយមិនបានកំណត់ពេលវេលាហ្នឹងហើយយើងបង្ហោះសិតតែមានពេលវេលាទាំងអស់ហ្នឹងហើយសម្រាប់ primitive ម៉ោងណាហ្នឹងហើយtutorial ម៉ោងណាបរិញ្ញាហ្នឹងម៉ោងណា cooking ម៉ោងណាហ្នឹងហើយអញ្ចឹង channel របស់ខ្ញុំគឺនិយាយអំពីការបង្រៀនខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើម៉ោងណាដែលបង្ហោះទៅមានអ្នកទស្សនាច្រើនហ្នឹងហើយហើយមួយទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើតើនឹង keyword ហ្នឹងហើយដោយប្រើប្រាស់ Tube body explorer keyword explorer មានន័យថាការស្វែងរក keyword ដែលមានពិន្ទុខ្ពស់ហ្នឹងហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាដែរអញ្ចឹងអ្នកទាំងអស់គ្នាបានផលប្រយោជន៍ពីរក្នុងវីដេអូនេះទី1ពេលវេលាក្នុងការបង្ហោះវីដេអូដែលទទួលបានអ្នក view ច្រើនហើយទី2keyword explorer នៅក្នុង Tube body អូខេអញ្ចឹងដើម្បីជ្រាបកាន់តែច្បាស់ណាពីចំណុចនេះតោះយើងទៅទស្សនាវីដេអូរបស់ខ្ញុំបាទបង្ហាញនៅក្នុងកុំព្យូទ័រដូចតទៅអូខេអ្នកទាំងអស់គ្នាឥឡូវយើងមកដល់កុំព្យូទ័រហើយឥឡូវខ្ញុំ log in ចូល channel របស់ខ្ញុំហើយតើមកអ្នកទាំងអស់គ្នាចូលនៅក្នុងនេះមកចុចកន្លែង logo របស់អ្នកទាំងអស់គ្នាអញ្ចឹងតើមកអ្នកទាំងអស់គ្នាយកពាក្យថា YouTube Studio មកហ្នឹងហើយចាំមកតើមកលោកអ្នករងចាំបន្តិចវានឹងចូលកន្លែងstudio យើងអញ្ចឹងណាតើមកវាចេញតម្រង់បែបនេះហ្នឹងហើយអ្នកទាំងអស់គ្នាតើមកអ្នកទាំងអស់គ្នាយកពាក្យថាanalytic ណាយកពាក្យ analytic មកអូខេតើមកបន្ទាប់ពី analytic អ្នកទាំងអស់គ្នាឃើញទេអញ្ចឹងតើមកអ្នកទាំងអស់គ្នាយកពាក្យថា audience ហ្នឹងហើយ audience តើមកអ្នកទាំងអស់គ្នា scroll ចុះមកក្រោមមកនេះ scroll ចុះមកក្រោមមកនេះឃើញទេអ្នកទាំងអស់គ្នាកន្លែងនេះ when your viewer are on YouTube ហ្នឹងហើយថ្ងៃអាទិត្យថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធថ្ងៃព្រហស្បតិ៍ថ្ងៃសុក្រថ្ងៃសៅរ៍នេះគឺជាការកំណត់ណាការកំណត់ឃើញទេតើមកអ្នកទាំងអស់គ្នាអាចមកមើលក្រោមក៏បានដែរកាន់តែច្បាស់ហ្នឹងហើយកាន់តែច្បាស់នេះឃើញទេអញ្ចឹងrecommendation ហ្នឹងហើយ upload time អញ្ចឹងបើសិនបើ weekly មានន័យថាបើសិនបើយើង upload វីដេអូមួយសប្តាហ៍ម្ដងណាមួយសប្តាហ៍ម្ដងអញ្ចឹង channel សម្រាប់ channel របស់ខ្ញុំជារៀងរាល់ថ្ងៃពុធម៉ោង11ព្រឹកហ្នឹងហើយអញ្ចឹងមានន័យថាគឺវីដេអូរបស់ខ្ញុំបើសិនបើ upload មួយថ្ងៃម្ដងគឺមួយអាទិត្យម្ដងគឺយកថ្ងៃពុធម៉ោង 11:00 AM អញ្ចឹងមានន័យថាពេលខ្ញុំ upload ទៅដឹងតែមាន viewer មានថា rank ហ្មងវីដេអូរបស់យើងឡើង rank អុយវាកំណត់ហើយនេះវាកំណត់ហើយប៉ុន្តែបើសិនបើយើង upload ជារាល់ថ្ងៃណានេះជារាល់ថ្ងៃយើងសម្រាប់ថ្ងៃអាទិត្យម៉ោង 12 PM ហ្នឹងហើយថ្ងៃច័ន្ទម៉ោង 11 AM ថ្ងៃអង្គារ 11 ដែរថ្ងៃពុធ 11 ដែរថ្ងៃប្រហ័សម៉ោង 10ហើយថ្ងៃសុក្រគឺម៉ោង 10 ម៉ោង 1ហ្នឹងហើយដល់ទៅពេលថ្ងៃសៅរ៍ម៉ោង 11 AM
ចឹងសម្រាប់ channel របស់អ្នកទាំងអស់គ្នាអាចប្រែប្រួលបន្តិចបន្តួចណាអាចប្រែប្រួលអញ្ចឹងអ្នកទាំងអស់គ្នាចូលកន្លែង audience ហ្នឹងមក analytics audience អញ្ចឹងមើលកន្លែងនេះកន្លែងវា recommendation អញ្ចឹងហ្មងវាប្រាប់បង្ហាញយើងសម្រាប់ channel របស់យើងអញ្ចឹងណាអញ្ចឹងត្រង់ចំណុចនេះគឺមានលក្ខណៈពិសេសសម្រាប់យើង upload ព្រោះពេលដែលយើងចេះតែ upload ឆ្ងល់ថាហេតុអីបានវីដេអូរបស់យើង upload ទៅអត់មានអ្នកទស្សនាច្រើន upload ទៅអត់មាន comment អត់មាន view អត់មានអីទាំងអស់ធ្វើឲ្យយើងបាក់ទឹកចិត្តប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែយល់ដឹងឲ្យច្បាស់តាក់ទងចំណុចនេះពេលដែលយើង upload ទៅគឺមានអ្នកទស្សនាច្រើនមាន view ច្រើនមាន subscribe ឡើងច្រើនហ្នឹងហើយអញ្ចឹងធ្វើឲ្យយើងមានកម្លាំងចិត្តអូខេអញ្ចឹងនេះជាចំណុចមួយដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាចំណុចទី1តាក់ទងទៅនឹងពេលវេលាដែលយើងបង្ហោះទៅឲ្យវីដេអូរបស់យើងឡើងរ៉េងណាឡើងរ៉េងខ្ពស់មាន view ច្រើននេះចំណុចទី1អូខេចំណុចទី2គឺខ្ញុំចង់និយាយអំពី keyword explorer អញ្ចឹង keyword explorer អ្នកទាំងអស់គ្នាឧទាហរណ៍ខ្ញុំចូលដល់នេះមក edit video មួយហ្នឹងហើយអញ្ចឹងexplorer ខ្ញុំប្រើ tube body ណាខ្ញុំប្រើ tube body អញ្ចឹងនេះអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នា scroll មកតែយើងប្រើ tube body scroll មកឃើញហើយនេះកន្លែងនេះ keyword explorer ណា keyword explorer អូខេនេះ keyword explorer អូខេអញ្ចឹងនេះសិត recommendation recommended tag ឲ្យណាហើយសិត tag វានេះដែរហ្នឹងថ្លៃដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាចុចកន្លែងហ្នឹងមកណា keyword explorer មកដើម្បីស្វែងរក keyword ដែលមានបន្ទុកថ្លៃសម្រាប់ដាក់វីដេអូរបស់យើងឧទាហរណ៍ថា how to grow YouTube channel fast 2020អូខេតើមកយើង explore មើលយើងទៅមើលបន្ទុកវាតើបានប៉ុន្មានយើងរងចាំបន្តិចណាអូខេឃើញទេបន្ទុកវា 100% យើងអ្នកទាំងអស់គ្នាអាចប្រើ keyword ហ្នឹងសម្រាប់ដាក់ទៅក្នុងវីដេអូរបស់លោកអ្នកអញ្ចឹងធ្វើឲ្យវីដេអូរបស់លោកអ្នកគឺឡើងរ៉េមែនតើមានន័យថាពុះបន្ទុកវា 100% ហ្នឹង excellent ឃើញទេអញ្ចឹងពេលដែលយើងដាក់ keyword ទៅវីដេអូរបស់យើងគឺឡើងរ៉េហ្មង top search ហ្មងហ្នឹងហើយពេលដែលគេស្វែងរកទៅវីដេអូរបស់យើងគឺនៅលើគេហ្មងអញ្ចឹងណាអញ្ចឹងត្រង់ចំណុចគឺមានលក្ខណៈពិសេសមែនតើសម្រាប់ tube body ណាអញ្ចឹងអ្នកទាំងអស់គ្នាអាចតម្លើង tube body ទៅហើយបើសិនបើមិនទាន់ចេះតម្លើងវាទេអាចមើលវីដេអូចាស់ៗរបស់ខ្ញុំប្រាប់បង្ហាញហើយរហូតដល់2វីដេអូហ្នឹងហើយតាក់ទង tube body អញ្ចឹងយើងអាចប្រើ tube body ក៏បានប្រើ with IQ ក៏បានដែរណាអ្នកទាំងអស់គ្នាពេញចិត្តមួយណាប្រើមួយហ្នឹងទៅអត់អីទេប៉ុន្តែគាត់ថាខ្ញុំបង្ហាញនេះតាក់ទងនឹង tube body អញ្ចឹងណាអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាចង់ស្វែងរក keyword ដែលចង់បានបន្ទុកខ្ពស់ៗអ្នកទាំងអស់គ្នាអាចប្រើ keyword explorer របស់ tube body នេះទៅបើសិនបើបន្ទុកវាខ្ពស់ហើយអូខេ copy របៀបនៃការ add ចូលអ្នកទាំងអស់គ្នាឧទាហរណ៍ថាបន្ទុក keyword ចង់ថា keyword ហ្នឹងយើងអូខេណាយើងចង់បានវា excellent 100%យើងអ្នកទាំងអស់គ្នាក៏លេខមកមើលផ្នែកខាងស្ដាំនេះឃើញទេផ្នែកខាងស្ដាំនេះអញ្ចឹងអ្នកទាំងអស់គ្នាយកពាក្យថា insert into current video នេះជិះកន្លែងនេះមកអូខេអញ្ចឹងវា insert ទៅហ្មងឧទាហរណ៍បិទសិនអ្នកអ្នកគ្នាគេវាចូលមកកន្លែងនេះ how to grow YouTube channel fast 2020អូខេអញ្ចឹងវាចូលកន្លែងហ្នឹងហ្មងវាចូលជាការស្រេចអូខេអញ្ចឹងខ្ញុំ save មកព្រោះខ្ញុំដាក់ទៅ save ទៅអូខេជាការស្រេចហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់ keyword explorer ដើម្បីជាជំនួយជួនកាលអ្នកទាំងអស់គ្នាគិតថាមិនដឹងថាដាក់ keyword អីហ្នឹងហើយមិនដឹងដាក់ keyword អីយើងអ្នកទាំងអស់គ្នាអាចប្រើ tube body ហើយយើងប្រើ keyword explorer ដើម្បីជាជំនួយ keyword ជំនួយ tag ទៅលើវីដេអូរបស់យើងដើម្បីឲ្យគេស្វែងរកទៅប៉ះវីដេអូរបស់យើងហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញអ្នកទាំងអស់គ្នាហើយខ្ញុំក៏មានវីដេអូមេរៀនថ្មីទៀតសម្រាប់បង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសរុបឡើងវិញគឺទី1ខ្ញុំចង់បង្ហាញតាក់ទងទៅនឹង analytics តាក់ទងទៅនឹង audience ណាដើម្បីកំណត់ពេលវេលានៃការបង្ហោះវីដេអូហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំគ្រាន់តែចំណុចទី1គឺខ្ញុំចង់បង្ហាញតាក់ទងពេលវេលាដល់អ្នកទាំងអស់គ្នាមិញហ្នឹងគឺតាក់ទងឡើង analytics ហ្នឹងហើយ audience នេះហ្នឹងហើយអញ្ចឹង
គឺការមកមើលពេលវេលានៃការ upload វីដេអូដើម្បីទទួលបានការ view ច្រើនហើយមួយទៀតតកតងទៅនឹង internet keyword explorer អញ្ចឹងណាអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទហើយសង្ឃឹមថាវីដេអូមួយនេះមានសារៈប្រយោជន៍សម្រាប់ដល់អ្នកទាំងអស់គ្នាដើម្បីជាប្រយោជន៍មួយដើម្បីរីកចម្រើនទៅលើវិស័យ YouTube អញ្ចឹងណាអូខេអរគុណសម្រាប់ការតាមដានហើយបើសិនបើបងប្អូនមិនទាន់បាន subscribe channel របស់ខ្ញុំទេនឹងជួយ subscribe ជួយ subscribe channel របស់ខ្ញុំហើយ like និង comment share ផងដើម្បីចែករំលែកទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាដើម្បីស្វែងយល់បន្ថែមណាហើយក៏ទទួលបាននៅចំណេះដឹងទាក់ទងនឹង YouTube Facebook និង website ផងដែរអូខេអរគុណជួបគ្នានៅវីដេអូក្រោយ